ក្តិបស្វាយជ្រលក់អំបិលម្ទេសបងប្អូនត្រូវការក្តិបស្វាយអាចកំងបានស្វាយនេះតាមមួយដើមនៅក្រោយផ្ទះដាំស្វាយ4 5ដើមដែរមានតែមួយដើមនេះឯងក្តិបផ្លែមុនហ្នឹងឃើញក្តិបច្រើនណាស់នេះរុះអស់4 5ថ្ងៃមុនណាហើយនៅប្រហែលរុះទៀតតាមមើលផ្លែត្រឹសត្រឹសដែរនេះអត់ដឹងថាពូជស្វាយអីគេខ្ញុំគិតថាស្វាយខុសរដូវមិនព្រោះអីអឺកាយកមកភ្លាមវាផ្កាម្ដងហើយដល់តែផ្កាវារុះមកសាយតើវានៅក្នុងផើងដល់រុះអស់ទៅមុននឹងយកដាក់ចូលដីផ្ទាល់ខ្ញុំកាត់អាផ្កាចាស់នឹងចោលស្រាប់តែផ្កាម្ដងទៀតដល់ផ្កាម្ដងលើក្រោយហ្នឹងវាមានក្តិបមានផ្លែអញ្ចឹងមួយផ្លេតផ្កាពីរដងនេះល្មមនេះអេប្រហែលជាមួយអាទិត្យទៀតបានណាជ្រលក់អំបិលម្ទេសស្វាយក្តិបស្វាយបងប្អូននេះមកទៅកោម3ចម្លែកដែរបើស្វាយនេះខៀវសវើយនេះឲ្យឆ្នាំក្រោយដល់អាស្វាយផ្សំអញ្ចឹងគិតថាផ្លែលឿនកាលយកមកអត់តមានមែកទេមានតែ2មែកខាងក្រោមដល់យកដាក់បានបានយកខ្ទង់2ខែឥឡូវនេះមែកបែកសាខាអានេះមែកថ្មីនេះបានប្រមាណ5មែកទៀតខាងក្រោមនេះ5មែកទៀត